6ភូមិជាប់ព្រំដែនក្នុងខេត្តបន្ទាយមានជ័យដែលមានផ្ទះជាង 2000 ខ្នងត្រូវយោធាថៃពាត់យកទាំងស្រុងក្នុងនោះមានភូមិខ្លះត្រូវថៃឈូសឆាយនិងកសាងហេដ្ឋារចនាសម្ព័ន្ធថ្មីមានផ្លូវប្រឡាយទឹកនិងលេនដ្ឋានជាដើមអភិបាលខេត្តបន្ទាយមានជ័យលោកអ៊ុំរាត្រីបានលើកឡើងពីបញ្ហានេះប្រាប់ឯកអគ្គរដ្ឋទូតឥណ្ឌាប្រចាំកម្ពុជាលោកវ៉ាន់ឡាល់រ៉ាន់ណាបាវីតឡុងនាថ្ងៃទី16ខែកុម្ភៈឆ្នាំ2026យោងតាមរបាយការណ៍ពីអាជ្ញាធរមូលដ្ឋានភូមិទាំង6របស់ខេត្តបន្ទាយមានជ័យដែលត្រូវទ័ពថៃពាត់យកដោយប្រើបន្លាលួសនិងទូកុងតឺន័ររួមមានភូមិជោគជ័យនិងភូមិព្រៃច័ន្ទក្នុងស្រុកអូជ្រៅនិង4ភូមិទៀតនៅតំបន់បឹងត្រកួនក្នុងស្រុកថ្មពួកគឺមានភូមិថ្នល់បំបែកភូមិបន្ទាយមានរិទ្ធភូមិត្រពាំងសំរោងនិងភូមិសាមគ្គីលោកអ៊ុំរាត្រីបានរំលឹកពីការបាញ់ប្រហារនៅតំបន់ព្រំដែននៅក្នុងខែធ្នូឆ្នាំ2025ដែលបានបង្កភាពភ័យខ្លាចយ៉ាងខ្លាំងបង្ខំឲ្យពលរដ្ឋខ្មែរភៀសខ្លួនចោលផ្ទះលុះដល់ពេលមានបទចុះបាញ់ពួកគេប្រហែលជា3000គ្រួសារមិនអាចវិលចូលភូមិឋានវិញបានដោយសារតែលួសបន្លានិងកុងតឺន័រពាត់ជុំវិញលោកអ៊ុំរាត្រីក៏បានពណ៌នាពីស្ថានភាពបាត់បង់ភូមិក្នុងដៃយោធាថៃដូចគ្នានេះប្រាប់ទៅទូតអង់គ្លេសមុនជំនួបជាមួយនឹងទូតឥណ្ឌាផងដែរការនេះបង្ហាញថាបញ្ហាចំនួនព្រំដែនកម្ពុជាថៃកំពុងត្រូវបានលើកយកទៅកម្រិតអន្តរជាតិស្របពេលដែលរដ្ឋាភិបាលកម្ពុជាបានដាក់សំណើសុំឯកសារជំនួយនឹងផែនទីពីប្រទេសបារាំងដោយរំពឹងថានឹងជួយពន្លឿនការដោះស្រាយចំនួនទឹកដីដ៏អូសបន្លាយសូមរំលឹកថាការប្រយុទ្ធគ្នា21ថ្ងៃកាលពីខែធ្នូឆ្នាំ2025កម្ពុជាបានបាត់បង់ទីតាំងឈរជើងយ៉ាងហោចណាស់14ទីតាំងនៅក្នុងខេត្តចំនួន4រួមមានបន្ទាយមានជ័យពោធិ៍សាត់ព្រះវិហារនិងឧត្តរមានជ័យក្នុងនោះរួមទាំងតំបន់ប្រាសាទតាក្របីនិងប្រាសាទតាមាន់ដ៏ល្បីល្បាញផងដែរនេះបើយោងទៅតាមក្រសួងការបរទេសកម្ពុជាប្រកែកមិនទទួលស្គាល់ការកាន់កាប់ដែនអធិបតេយ្យភាពរបស់ខ្លួនដោយកម្លាំងឡើយហើយបន្តតវ៉ាតាមយន្តការការទូតខ្ញុំរស់សុធាពី News Today NTTV